បាទ សួស្តីបងប្អូនទាំងអស់គ្នា។ ចឹងថ្ងៃនេះយើងមកជួបគ្នាទៀត អឺមុខជាភាសាខ្មែរ ហើយយើងនឹងសិក្សាមេរៀនទី10ណា។ បាទ ហើយថ្ងៃនេះយើងនឹងរៀនតែងសេចក្តីការពណ៌នាអំពីផ្ទះ។ បាទ ការពណ៌នាអំពីផ្ទះ។ បាទ អញ្ចឹងបងប្អូនទាំងអស់គ្នា អឺសុទ្ធតែមានផ្ទះដែលជាជំរករបស់យើងម្នាក់ម្នាក់ឯណា។ បាទ ឥឡូវយើងមើលអឺផ្ទះនេះមក ហើយយើងនឹងពណ៌នាសរសេរតែងសេចក្តីមួយពណ៌នាអំពីផ្ទះរបស់បងប្អូនណា។ បាទ ហើយលោកគ្រូគ្រាន់តែបង្ហាញជាគំនិតខ្លះខ្លះទេ ក្នុងការសរសេរតែងសេចក្តីពណ៌នាអំពីផ្ទះនេះ។ បាទ ឥឡូវកុំឲ្យខាតពេក យើងនឹងសិក្សាគម្រោងតែងទាំងអស់គ្នាណា។ បាទ នៅក្នុងគម្រោងតែង បងប្អូនទាំងគ្នាត្រូវបង្ហាញពីទីកន្លែងណា។ ទីកន្លែងមានន័យថា ភូមិណា ឃុំ ស្រុក ខេត្ត ឬក៏លេខផ្លូវណា ឬក៏ផ្លូវណា។ បាទ អញ្ចឹងបើសិនជាយើងរស់នៅតាមខេត្ត គឺយើងប្រើពាក្យភូមិ ឃុំ ស្រុក ខេត្តចឹងទៅណា ផ្លូវចឹងទៅ ផ្លូវឈ្មោះអី ផ្លូវអឺជាតិលេខ2 ផ្លូវជាតិលេខ3 ឬក៏ផ្លូវអឺអីចឹងមកណា។ ប៉ុន្តែបើសិនជាយើងនៅរាជធានី គឺកូនត្រូវបង្ហាញពីឈ្មោះផ្លូវណា មានឈ្មោះផ្លូវគេណា លេខផ្លូវ មានលេខផ្ទះអីចឹងទៅណា។ បាទ លេខផ្ទះចឹងទៅណា។ បាទ ហើយកន្លែងឃុំនេះ គឺយើងដូរមកសង្កាត់ចឹងទៅណា សង្កាត់ ស្រុកនេះយើងដូរមកខណ្ឌ ហើយខេត្តនេះយើងដាក់រាជធានីភ្នំពេញចឹងមក។ បាទ បើយើងនៅតាមខេត្ត គឺយើងអត់បាច់បញ្ជាក់ពីអឺលេខផ្លូវឬក៏លេខផ្ទះទេ គឺយើងថាផ្ទះខ្ញុំនៅភូមិក ឃុំខ ស្រុកគោអញ្ចឹងទៅណា។ បាទ ហ្នឹងគឺការបង្ហាញពីទីកន្លែង។ បាទ នៅក្នុងគម្រោងតែងនឹងដែរ យើងចូលដល់ទូសេចក្តី។ អញ្ចឹងក្នុងទូសេចក្តី គឺយើងទស្សនភាពពីចម្ងាយណា។ ទស្សនភាពពីចម្ងាយហ្នឹងមានន័យថា នៅពេលដែលយើងមើលផ្ទះហ្នឹងពីចម្ងាយណា ឬក៏ភូមិឋានហ្នឹងពីចម្ងាយហ្នឹង គឺតើផ្ទះហ្នឹងរៀងមានសន្តានដូចម្ដេចណា។ បាទ ឧទាហរណ៍យើងឈរ100ម៉ែត្រ ឬក៏1គីឡូដីណា ឬក៏អឺនិយាយទៅពីចម្ងាយនេះ មានន័យថាមិនមែនជាកន្លែងចិត្តដែលយើងអាចមើលឃើញច្បាស់ទេណា គ្រាន់តែយើងប្រៀបធៀបមកណា ពីចម្ងាយយើងប្រៀបធៀបផ្ទះហ្នឹង យើងឃើញអីខ្លះ យើងនិយាយតាមហ្នឹងមក។ បាទ បន្ទាប់មកយើងបង្ហាញពីទស្សនវិជ្ជាដែលយើងចូលទៅចិត្តណា ចូលទៅចិត្ត អញ្ចឹងយើងឃើញផ្ទះហ្នឹងមានរបង មានទីធ្លា មានអឺអីខ្លះនៅផ្ទះហ្នឹង។ បាទ មានពណ៌ មានប្រាប់ពីពណ៌ ប្រាប់ពីអឺទំហំទ្រង់ទ្រាយអីសោះបែបយ៉ាងណា។ បាទ ហើយបានយើងពណ៌នាទស្សនវិជ្ជាខាងក្រៅ។ ទស្សនវិជ្ជាខាងក្រៅហ្នឹងមានន័យថាទស្សនវិជ្ជាខាងក្រៅផ្ទះណា។ ឧទាហរណ៍ថា អឺផ្ទះយើងនឹងនៅខាងមុខមានអីណា នៅខាងឆ្វេងមានអី នៅខាងស្ដាំមានអីណា នៅខាងក្រោយមានអីណា។ បាទ អញ្ចឹងយើងពណ៌នារៀបរាប់ឲ្យអស់មកណា។ បាទ ហើយបានយើងនិយាយពីទស្សនវិជ្ជាខាងក្នុង។ ទស្សនវិជ្ជាខាងក្នុង គឺយើងនិយាយពីខាងក្នុងណា ខាងក្នុងនៃផ្ទះ មានន័យថានៅពេលដែលយើងអឺចូលទៅដល់ក្នុងផ្ទះហ្នឹង យើងឃើញផ្ទះហ្នឹងមានអឺអ្វីខ្លះណា ផ្ទះហ្នឹងគេធ្វើពីអីណា អឺជញ្ជាំងធ្វើពីអីណា សសរអាម៉េច ដបូលអាម៉េច អឺក្នុងផ្ទះហ្នឹងអឺមានបន្ទប់ប្រមាណណា បន្ទប់ទឹកប្រមាណ បន្ទប់គេងប្រមាណ បន្ទប់ទទួលភ្ញៀវអាម៉េច បន្ទប់អានសៀវភៅអាម៉េច ផ្ទះបាយអាម៉េច យើងរៀបរាប់តាមដែលយើងមើលឃើញណា។ ហើយបន្តមកទៀត គឺយើងបង្ហាញពីការតបតែងណា។ អញ្ចឹងយើងមើលតើនៅក្នុងផ្ទះយើងនឹង បន្ទប់នីមួយនីមួយនឹងគេតបតែងម៉េច មានសម្ភារៈអឺម៉េចខ្លះដែលគេតបតែងណា ដូចជាផ្ទាំងគំនូ ដូចជាវត្ថុអនុស្សាវរីយ៍អីផ្សេងផ្សេងដែលគេតាំងលម្អនៅក្នុងផ្ទះហ្នឹង។ អញ្ចឹងយើងរៀបប្រាប់ពីរបៀបតបតែងពីអីចឹងមកណា។ បាទ អឺនៅក្នុងចំណុចមួយទៀត គឺយើងរៀបរាប់ពីសារៈប្រយោជន៍របស់ផ្ទះហ្នឹង។ បាទ អញ្ចឹងយើងដឹងហើយថាមនុស្សយើងម្នាក់ម្នាក់ អឺអ្នកណាដែលកាលណាយើងមានផ្ទះជាជំរក មានន័យថាយើងមានកន្លែងស្នាក់នៅណា។ បាទយើងមានកន្លែងស្នាក់នៅអញ្ចឹងផ្ទះសំខាន់ណាសម្រាប់មនុស្សយើងម្នាក់ម្នាក់ដើម្បីជាជំរកដើម្បីជាកន្លែងស្នាក់នៅនៅវាការពារកម្ដៅថ្ងៃវាការពារភ្លៀងការពារព្យុះការពារអីសពបែបយ៉ាងហ្នឹងបាទហើយបានចូលដល់ចំណាប់អារម្មណ៍របស់អ្នកសរសេរណាបាទចំណាប់អារម្មណ៍របស់សរសេរហ្នឹងគឺតើយើងមានចំណាប់អារម្មណ៍បែបម៉េចចំពោះក្នុងការដែលយើងពណ៌នាផ្ទះហ្នឹងតើយើងមានចំណាប់អារម្មណ៍ម៉េចបាទអញ្ចឹងកុំឲ្យខាតពេលលោកគ្រូមានជាឧទាហរណ៍គំរូមួយលោកគ្រូសរសេរជាប្រធានគំរូមួយដើម្បីឲ្យបងប្អូនជាគំនិតខ្លះៗសម្រាប់បងប្អូនអស់គ្នាបាទអញ្ចឹងក្នុងហ្នឹងគឺលោកគ្រូចង់បង្ហាញពីសេចក្តីផ្ដើមបាទអញ្ចឹងនៅក្នុងសេចក្តីផ្ដើមរបស់លោកគ្រូគឺលោកគ្រូសេថាបើយើងធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ2នេះដល់គីឡូម៉ែត្រលេខ32នៃភូមិឃ្លាំងសម្បត្តិឃុំពត់សស្រុកបាទីខេត្តតាកែវនោះនឹងយើងនឹងឃើញភូមិគ្រឹះមួយដែលដ៏គួរឲ្យចាប់អារម្មណ៍ណាដ៏គួរឲ្យដ៏ប្រណិតមួយណាដែលស្ថិតនៅខាងស្ដាំដៃបាទអាហ្នឹងយើងចប់តែងសេចក្តីផ្ដើមរបស់យើងណាយើងចប់សេចក្តីផ្ដើមហើយបាទបន្តមកទៀតយើងអាចសរសេរថាបើគេសម្លឹងមើលពីចម្ងាយណាបាទអញ្ចឹងដល់ទិដ្ឋភាពពីចម្ងាយចូលទូសេចក្តីហើយអញ្ចឹងលោកគ្រូសូមបញ្ជាក់ថានៅពេលដែលយើងសរសេរទូសេចក្តីគឺយើងកុំភ្លេចចូលបន្ទាត់ណាចូលបន្ទាត់បាទចូលបន្ទាត់អញ្ចឹងយើងសរសេរមកបើគេសម្លឹងមើលពីចម្ងាយគេឃើញដំបូលពណ៌ក្រហមដែលមានកម្ពូលស្រួចហាក់ប្រឹងអើតផុតពីចុងព្រឹក្សាទាំងឡាយពេលទៅដល់ចិត្តផ្ទះពេលទៅដល់ចិត្តបើយើងក្រឡេកមើលមួយផ្លេតគេអដ្ឋានដ៏ប្រណិតមួយនេះហាក់ដូចជាផ្ទះធម្មតាដែលបណ្ដែតខ្លួននៅកណ្ដាលទីធ្លាដែលហ៊ុំព័ទ្ធទៅដោយរបងណាធ្វើអំពីថ្មដែលមានរចនាបថលក្ខណៈជាខ្មែរគេអដ្ឋាននេះគេសង់ពីនៅលើផ្ទៃដីប្រហែលជា 5000 ម៉ែត្រការ៉េបាទ 5000 ម៉ែត្រការ៉េបាទមានដែលមានសួនច្បារណាដើមឈើតូចធំជាច្រើនបាទមានសួននៅក្នុងសួនច្បារមានផ្កាមានរុក្ខជាតិលម្អជាច្រើនប្រភេទនៅផ្នែកចំហៀងផ្ទះមានដាំបន្លែនិងដំណាំឈើហូបផ្លែដូចជាស្វាយខ្នុរដូងមានល្មុតដែលកំពុងតែបញ្ចេញផ្កាផ្លែខ្លះខ្ចីខ្លះធំប្រណាំងគ្នាយកឈ្នះរៀងៗខ្លួននៅខាងក្រោយផ្ទះមានស្រះទឹកថ្លាឆ្វេងពោពេញទៅដោយត្រីគ្រប់ប្រភេទកំពុងហែលប្រដេញគ្នាភូមិគ្រឹះនេះជាភូមិគ្រឹះសង់បែបបុរាណលាយសម័យធ្វើអំពីឈើប្រក់ក្បឿងដែលមានកម្ពូលស្រួចរាងជាប៉ាត់3ខ្នងដំបូលមាន2ថ្នាក់មានសសរធំធំរឹងមាំមានរានហាលនិងជណ្ដើរដែលធ្វើអំពីឈើប្រណិតហាក់នៅចាំទទួលស្វាគមន៍ភ្ញៀវឡើងទៅទស្សនានិងស្នាក់នៅក្នុងផ្ទះដ៏មានផាសុកភាពនៅក្នុងផ្ទះមានបន្ទប់ចំនួន5គឺបន្ទប់គេង3បន្ទប់ទទួលភ្ញៀវ1បន្ទប់អានសៀវភៅ1ដែលបន្ទប់នីមួយៗសុទ្ធតែធ្វើពីឈើប្រណិតបន្ទប់ទទួលភ្ញៀវគឺជាបន្ទប់ដែលខ្ញុំចាប់អារម្មណ៍ជាងគេដោយបន្ទប់នេះមានបំពាក់ទៅដោយគ្រឿងសង្ហារឹមដូចជាសាឡុងតុកៅអីទូតាំងសុទ្ធតែមានលក្ខណៈជាសុទ្ធតែមានលក្ខណៈជាប្រពៃណីខ្មែរនៅចិត្តទូតាំងមានដាក់តាំងដូចជារូបចម្លាក់ណាផ្តិលប្រាក់ថូដែលធ្វើពីថ្មកែវជាដើមនៅតាមជញ្ជាំងណានៅតាមជញ្ជាំងមានដាក់តុបតែងជារូបភាពបែបស្រុកស្រែមានរូប មានព្យួរឧបករណ៍ភ្លេងខ្មែររូបគំនូប្រាសាទបុរាណជាដើមនៅលើពិដានមានព្យួរអំពូលភ្លើងចង្គៀងគោមដែលមានពន្លឺភ្លឺផ្លេកហាក់បីដូចជាក្របពេជ្របាទនៅក្នុងបន្ទប់គេងនីមួយៗមានសុទ្ធតែធ្វើមានគ្រែណាដែលធ្វើពីឈើប្រណិតនិងមានពូកកម្រាលដែលគួរឲ្យចង់គេងព្រមទាំងមានរបៀបរៀបរយទៀតផងនៅក្នុងបន្ទប់គេងនីមួយៗមានបង្អួចនេះដែលអាចឲ្យយើងបើកដើម្បីស្រូបយកខ្យល់អាកាសនិងអាចទស្សនាមើលទេសភាពនៅខាងក្រៅផ្ទះបានទៀតផងបន្ទប់សៀវភៅគឺមានសៀវភៅគ្រប់ប្រភេទដែលយើងរៀបចំទុកដាក់យ៉ាងមានរបៀបនិងទៅតាមមុខជានីមួយៗនិងទៅតាមផ្នែកនៅខាងក្រោយមានផ្ទះបាយមួយដែលបំពាក់ទៅដោយសម្ភារៈគ្រប់មុខដែលមានធ្នើនិងទូសម្រាប់ដាក់ចាននិងសម្ភារៈផ្ទះបាយយ៉ាងមានរបៀបព្រមទាំងមានតុវែងមួយដែលមានកៅអីអង្គុយចំនួន6សម្រាប់អង្គុយពិសាអាហារផងដែរផ្ទះបាយនេះគឺជាផ្ទះបាយមួយដែលពោពេញទៅដោយផាសុកភាពនិងប្រណិតភាពការរៀបចំផ្ទះបង្ហាញឲ្យយើងឃើញពីសេចក្តីថ្លៃថ្នូររបស់អ្នករស់នៅផ្ទះគឺជាជម្រករបស់យើងទាំងអស់គ្នាផ្ទះអាចការពារខ្យល់ភ្លៀងព្យុះកម្ដៅព្រះអាទិត្យដូចនេះយើងត្រូវចេះធ្វើអនាម័យរៀបចំផ្ទះសម្បែងឲ្យបានស្អាតជាប្រចាំដើម្បីបង្ហាញនៅភាពថ្លៃថ្នូររបស់យើងដោយពាក្យចាស់លោកពោថាស៊ូលងទឹកកណ្ដាលទន្លេកុំឲ្យតែភ្លើងឆេះផ្ទះបាទអញ្ចឹងមានន័យថាគាត់ទុកផ្ទះគឺជាកន្លែងដ៏សំខាន់ណាបាទសេចក្តីបញ្ចប់ខ្ញុំមានអារម្មណ៍សប្បាយរីករាយណាស់ដោយបានពណ៌នាអំពីផ្ទះមួយនេះខ្ញុំប្តេជ្ញាថានឹងខិតខំរៀនសូត្រដើម្បីបំពេញក្តីស្រមៃរបស់ខ្ញុំដោយខ្ញុំនឹងចង់បានផ្ទះដូចរូបនេះបាទហើយខ្ញុំសន្យាថានឹងខិតខំធ្វើការងារដើម្បីរកប្រាក់កម្រៃទិញផ្ទះនេះឲ្យបានដូចសេចក្តីប្រាថ្នារបស់ខ្ញុំអញ្ចឹងការបង្ហាញពីអំពីតែងសេចក្តីការពណ៌នាអំពីផ្ទះនេះលោកគ្រូសូមបញ្ចប់តែប៉ុណ្ណឹងហើយអរគុណច្រើនបងប្អូនអរគ្នាដែលបានតាមដានការបង្ហាញរបស់លោកគ្រូហើយជូនពរបងប្អូនអរគ្នាឲ្យជួបផ្ទះតែសេចក្តីសុខសេចក្តីចម្រើនបាទហើយពិសេសគឺសូមឲ្យបងប្អូនអរគ្នាមានផ្ទះស្អាតណាផ្ទះស្អាតដូចរូបដូចអ្វីដែលយើងបានពណ៌នានឹងអញ្ចឹងណាអរគុណច្រើនជម្រាបលា។